អានេះពណ៌នេះពណ៌ធម្មជាតិទេបង ចាពណ៌ធម្មជាតិអាហ្នឹងមើមមើមយ៉ែនអូនស្គាល់មើមយ៉ែនទេ ពណ៌អត់នេះហ៎ បាច់ថាកាជុំហ្នឹងណា អូ មើមយ៉ែននៅពេលដែលយើងច្បាច់យកទឹកវាមកពណ៌ក្រហមជ្រះទៅឈាមមាន់អញ្ចឹងតែនៅពេលដែលយើងផ្សំជាមួយនឹងបន្លែជាមួយដំឡូងហើយជាមួយនឹងម្សៅទៀតវាសូត្រវាមកសម្ងួតវាមកគឺបំពងហើយចេញពណ៌កាជុំស្អាតបែបអញ្ចឹង តែនេះបំពងជាមួយនឹងប្រេង ប្រេងឆាយើងធម្មតា ប្រេងឆាយើងធម្មតា ចា តែដូចជាអត់ទៅមានប្រេងណាបងស្ងួត ខ្សែ ល្អ យើងដកជាតិប្រេងយើងមានម៉ាស៊ីនដកជាតិប្រេងមួយទៀតតែអញ្ចឹងវាធ្វើឲ្យនំយើងអត់សូវដកជាតិប្រេងនៅក្នុងហ្នឹងទេហើយយើងរក្សាទុកបានយូរហើយដើម្បីឲ្យកាន់តែឆ្ងាញ់យើងថែមអំបិលរសជាតិអំបិលរសជាតិក៏ផលិតខ្លួនឯងដែរ បាទពុកម៉ែបងប្អូនអ្នកគ្នាឥឡូវនេះជួបជាមួយនឹងបងស្រីដែលជាម្ចាស់ស្តង់កសិផលរីករាយស្តង់លេខ40ឃើញថាគាត់មានលក់ជាមួយនឹងប្រភេទនំកែច្នៃជាច្រើនប្រភេទបាទឥឡូវជួបជាមួយគាត់អស់គ្នាវាសួរបង ចាជំរាបសួរណែ បាទ បងសវណ្ណារីចាខាងកសិផលរីករាយនៅស្តង់លេខ40នេះគឺយើងមាន3សិប្បកម្មចូលគ្នាចាមានសិប្បកម្មលោកម៉ែដែលគាត់ផលិតចេកសម្ងួតដែលមានរសជាតិរយគ្រាប់ធម្មជាតិហើយចំណែកសម្រាប់បងគឺកសិផលរីករាយដែលផលិតនំស្រួយនេះបាយដំណើបបំពងនេះហើយនិងផលិតផលជាច្រើនទៀតហើយខាងនោះគឺផ្ទះឆ្នៃមកពីសៀមរាប អូចាំមកថា share ចូលគ្នា ចា share ចូលគ្នា អូ ដើម្បីពំនាំផលិតផលឲ្យបានច្រើនហើយជាពិសេសបងក៏មាននាំសិប្បកម្មខាងបាត់ដំបងខាងអីមកដាក់ដែរដូចគ្នាដោយម្រេចជ្រក់រីអីចឹងមកពីបាត់ដំបង OK អញ្ចឹងអំបញ្ញមិញនេះខ្ញុំបានភ្លក់ជាមួយនឹងនំនំនេះគេហៅនំអីគេបង ហើយគេហៅនំស្រួយរសជាតិបន្លែផ្លែឈើមាន នំស្រួយរសជាតិបន្លែផ្លែឈើខ្ញុំឃើញពណ៌ចាប់អារម្មណ៍ហ្មងណា ចា អញ្ចឹងបានន័យថាពណ៌នេះគឺពណ៌ធម្មជាតិរបស់វាទេ ចា អត់មានប្រើលាក់ប្រើអីទេណាបង អនុញ្ញាតទៅនៅក្នុងពណ៌នេះយើងកាន់តែមើលច្បាស់ជាមួយនឹងពណ៌ពណ៌លឿងយើងធ្វើពីអាចពីប្រភេទបើយើងញ៉ាំទៅបើយើងដឹងមកពីល្ពៅមកពីដំឡូងការ៉ុតឡូងជ្វាការ៉ុតរបស់យើងណា អូ ចាហើយបើពណ៌ផ្កាឈូកនេះគឺយើងមកពីមើមយ៉ែនមើមយ៉ែនយើងយកទឹកមើមយ៉ែនលាយជាមួយនឹងម្សៅដំឡូងជ្វាសរបស់យើងហើយនឹងជាមួយនឹងម្សៅពណ៌ស្វាយនេះគឺដំឡូងពណ៌ស្វាយដែលយើងផលិតពីដំឡូងពណ៌ស្វាយតែម្ដងហើយអាបៃតងតិចតិចនេះគឺស្លឹកគូឆាយ អូ ចាអញ្ចឹងក៏មានរសជាតិស្លឹកគូឆាយមួយទៀតជាមួយនឹងហ្នឹងហើយមានល្ពៅ បាទបាទ ល្ពៅជាមួយនឹងត្រាវមួយទៀតជាមួយនឹងត្រាវមួយទៀតហើយត្រាវយើងមានពីររសជាតិទៀតពីគឺយើងធ្វើអំពីអំបិលម្រេចខ្ទឹមសបានថាអំបិលម្រេចខ្ទឹមសអ្នកដែលញ៉ាំទៅតែចូលចិត្តម្រេចខ្ទឹមសគឺគាត់ចូលចិត្តតែម្ដងហើយជាមួយនឹងមួយទៀតហ្នឹងមានអំបិលរសជាតិយើងធម្មតាហើយបន្ទាប់មកយើងក្លុកមួយអំបិលរសជាតិហើយរសជាតិមួយអែមដោយបងអូនបានខ្លាំងបានញ៉ាំទៀត បាទនិយាយទៅខ្ញុំបានសាកមើលហើយគឺស្រួយឆ្ងាញ់គឺមិនសាបមិនប្រៃគឺរសជាតិគាត់ធ្វើមកល្មមតែម្ដងមកបងកុំភ្លេចមកជួយគ្រប់គ្រងគាត់ទាំងអស់គ្នាផងដែរបាទ ចាជាមួយសម្រាប់រីក ជាមួយនឹង រាយកសិផលរីករាយ ស្តង់លេខ40កសិផលរីករាយបាទថ្ងៃនេះគឺជាថ្ងៃចុងក្រោយកុំភ្លេចមកចូលរួមគ្រប់គ្រងទាំងអស់គ្នាបងចឹងបងសម្រាប់ស្តង់របស់បងមានជាមួយនឹង promotion នៃសម្រាប់បងប្អូនដែលបាន មានល្ងាចហ្នឹងដឹងប្រហើយហើយមកដឹងអាមកមានករណីពិសេសហើយ promotion នៃខ្លះបង អាចនំហ្នឹងអាចទិញ2ថែម1 ទិញ2ថែម1ណា ចាទិញ2ថែម1នំនេះល្ងាចចាប់ពីម៉ោង3ចុះក្រុម ថែមតែមួយថ្ងៃនឹងទៀតទេណា តែមួយថ្ងៃហ្នឹងទៀតហើយចុងក្រោយហើយ OK បងប្អូនឥឡូវនេះមកភ្លក់ជាមួយនឹងគេហៅថាចេកចេកអីគេបងនេះចេកអី ចេ គេ កសម្ងួត ចេកសម្ងួត ចា លោកម៉ែ ចាចេកសម្ងួតរបស់លោកម៉ែចាសិប្បកម្មលោកម៉ែ តំណងហ្នឹងបងប្អូននេះ ចាធានាហ្មងឆ្ងាញ់ OK ហើយចេកហ្នឹងគឺយើងយកមកពីមណ្ឌលគិរីបានថាយើងគ្រប់គ្រងផលិតផលកសិកម្មរបស់មណ្ឌលគិរីបានថាលោកគ្រូម្នាក់គាត់ដាំចេកហ្នឹងបានច្រើនណាស់បានរាប់ពាន់ដើមអញ្ចឹងយើងចលនាដើម្បីឲ្យគាត់មិនត្រឹមតែចលនាគាត់ទេយើងបានផ្ដល់បច្ចេកទេសក្នុងការធ្វើអារបៀបហ្នឹងដូចគ្នាចេកសម្ងួតហ្នឹងដូចគ្នាប៉ុន្តែឥឡូវនេះយើងជួយគាត់ដើម្បីយកផលិតផលកសិកម្មយកមកកែច្នៃជាលក្ខណៈចេកសម្ងួតដែលមាន3រសជាតិរសជាតិដើមរសជាតិដែលយើងដាក់រោយជាមួយនឹងល្ងសល្ងខ្មៅហើយនឹងគ្រាប់ធញ្ញជាតិរបស់យើងដែរ OK ឥឡូវនេះកុំឲ្យខាត់ពេកភ្លក់យកតែ អត់មានជាតិស្ករអត់មានថែមស្ករគឺរសជាតិស្ករធម្មជាតិ រសជាតិចេកធម្មជាតិពិតប្រាកដ ចាហើយ បាទអត់មានផ្អែមពេក ចា ហើយនិយាយទៅមកល្មមដែរ ចាដោយសារតែយើងអត់យកចេកទុំមកធ្វើទេយើងយកចូលចេកដែលសកៀលដែលមានជាតិស្ករល្មមដែលយើងអាចយកមកសម្ងួត បាទហើយជាពិសេសហ្នឹងគឺចាប់ជាតិជាមួយនឹងអាក្របអាល្មម ចាចា ល្មម វាស៊ីគ្នាជាមួយនឹង សក្របធញ្ញជាតិ ចា បាទ ចា ឆ្ងាញ់បងបងកុំភ្លេចមកគ្រប់គ្រងផងបាទ តុកលេខ40កសិផលរីករាយ អរគុណ bye bye អរគុណ បាទ រឿងរ៉ាវរបស់លោកអ្នកគឺជាចក្ខុវិស័យរបស់យើងខ្ញុំ។